សូមស្វាគមន៍មកកាន់វីដេអូថ្មីបាទថ្ងៃនេះទៅមើលគេបងត្រីទៀតបងប្អូនឥឡូវមើលកំពុងគាត់កំពុងតែបងត្រីបាទប្រហែលថ្ងៃនេះគេថាទឹកឡើងចុះដល់ខអ្នកទាំងអស់គ្នាហើយយើងចាប់ដើមរោមើលកន្លែងដែលបងត្រីបានឬមិនបានបាទឥឡូវនេះយើងទៅមើលគេបងត្រីមកឃើញថាត្រីបងបានមួយអត់មានត្រីសោះអ្នកនរគ្នាហើយទឹកច្រើនពេកតែត្រីគេរត់បានដូចគ្នាហើយតែបានមួយធំដែរអ្នកនរគ្នាត្រីឆ្លាំងមួយធំដែរបងប្អូនមកស្នាញ់បានតែមួយពីរគ្រាប់ហើយអ្នកនរគ្នាឥឡូវមើលគេដោះត្រីមួយសិនបាទហើយមកជួរហ្នឹងក៏សម្បូរអ្នកតបកត្រីដែរអ្នកនរគ្នាឡើយអញ្ចឹងដោះត្រីមួយដាក់ក្នុងត្រកមួយសិនអ្នកនរគ្នាហើយគាត់ពីដោះត្រីអស់បាទបើយើងទៅមើលគេបបកត្រីម្ដងបាទម្ដុំហ្នឹងគឺអ្នកបបកត្រីបាទវាស្រែមួយគឺអ្នកបបកត្រី 4-5 នាក់ហើយថាទឹកច្រើនហើយអ្នកបបកត្រីបាទហើយយើងធម្មតាយើងដើរលេងតាមសក់ស្អីមានអីទេបាទតែគេបកត្រីហ្នឹងឯងហើយមើលគេបងបន្តិចតួចអ្នកនរគ្នាមកស្នាញ់ពីស្នាញ់ហ្នឹងអ្នកនរគ្នាដើរមើលគេឆ្អែតបើយើងចាំត្រឡប់ទៅផ្ទះវិញហើយត្រីក៏មិនសូវសម្បូរប្រហែលដែរបាទប៉ុន្តែមកយកទៅមកហូបដែលខ្វះអ្នកនរគ្នាមកហូបបងមកហូបអត់ខ្វះឲ្យត្រីតែបើថាយកច្រើនតើអ្នកគេដាក់ណែមូងអីបានច្រើនដល់លក់តែបើអ្នកដើរបងចេះហើយបើសិនជាអត់សូវស្គាល់កន្លែងក៏បងមិនបានដែរហើយយើងមកមើលគេពេលថ្ងៃបើថាសេរីពេលយប់ទៅរកបងណែតែត្រីឡើងពេលយប់ណាអ្នកគ្នាតែក៏មើលឃើញគេបងអត់បានយើងអត់សង្ឃឹមដែរខ្ជិលបងបាននំថ្មអ្នកគ្នាហើយវីដេអូគេបងត្រីមកប៉ុណ្ណេះឯងបាទហើយតែមើលគេម្ដុំនឹងសតែអ្នកបបកត្រីហើយទឹកច្រើនអ្នកនេះទឹកហើយអ្នកខ្វៀកបីនៅឃើញការក្មេងៗអត់ដែលខ្វៀកបីទេតែគេអ្នកផ្សេងគេខ្វៀកបីហើយចង់ដល់លេងចង់តអង្គេតែបានតទេខ្វៀកបីហើយចង់ថាត្រីនៅម្ដុំហ្នឹងអត់មានទេតែអ្នកដាក់មងហើយអ្នកដាក់ដល់បបកច្រើនអ្នកគ្នាមើលម្ដុំនោះក៏អ្នកបបកចង់5នាក់ឯងមួយស្រែឃើញកង5នាក់មួយស្រែហើយម្ដុំនេះម្ដុំនេះឃើញមួយទៀតហើយនៅចុងស្រែខាងនោះ2នាក់3នាក់អ្នកបបកនៅនោះខ្ញុំស៊ូមមក3នាក់នៅនោះ3នាក់ក៏អ្នកបបកត្រីហើយកាមេរ៉ាមើលពីឆ្ងាយអត់សូវច្បាស់ទេអ្នកនរទូរស័ព្ទហើយបងបកនៅនេះក៏វត្តមកព្រឹកឯងមិនបានដាក់មួយនេះហើយនោះក៏ដូចគ្នាដែរនោះដើរមកវិញម្ដងឯងអត់បានត្រីហើយបន្ទាប់ពីមើលគេបកត្រីហើយភ្លៀងរែងរ៉ែផងហើយយើងក៏ចាប់ដើមត្រឡប់មកផ្ទះវិញបាទហើយក៏ដើរទៅមើលស្រែបន្តិចបាទស្រែចាប់ដើមព្រោះម្ដងទៀតដែរខាងលើទឹកមកចាប់ដើមព្រោះម្ដងទៀតដែរហើយចង់និយាយថាឃើញត្រីងាប់ពេញវាស្រែអ្នកគ្នាមិនដឹងជាគេបាញ់ថ្នាំប្រឡាក់ជាមួយថ្នាំស្រូវនឹងវាណែដោយសារវាខាស់ទឹកទៅវាឡើងគោកទៅវាងាប់ហើយអ្នកនរគ្នាយើងមានបណ្ណាញដើរមើលស្រែហើយយើងដើរធ្វើដំណើរទៅខាងផ្ទះវិញបាទសូមអរគុណអ្នកនរគ្នាដែលបានចូលរួមទស្សនាវីដេអូពីដើមរហូតដល់ចប់បាទកុំភ្លេចជួយចុច Subscribe និង Follow ម្នាក់មួយផងហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតបាទសូមអរគុណច្រើន